ពីណាមិមនហើយក៏ដូចជាពុទ្ធបរិស័ទដែលមកពីឆ្ងាយបាទពុទ្ធបរិស័ទដែលមកពីឆ្ងាយទេណាបានមកពីខាងព្រៃតឹងហើយលោកបានមានទៅជាជាខ្លាំងនាំមកជាមួយនៅមហោបាទម្នាក់មកត្រាក់ម្នាក់មកត្រាក់មកដែរបាទចូលសំលោកបតាជឿទៅក្នុងប្រធានសាលាទេណាខាងព្រៃតឹងបាទបដៃគុណព្រះអង្គវត្តត្រង់តាមមុនបាទយើងតាមមកពីបាទព្រៃតឹងនោះសំមេតាអញ្ជើញទៅក្នុងឧបដ្ឋានសាលាបាទក៏ដូចជាពុទ្ធបរិស័ទរបស់អភិភូមិស្រុកនានារាជធានីភ្នំពេញខេត្តផ្សេងៗបាទសំមេតាអញ្ជើញទៅណាបាទមេតាអញ្ជើញទៅរួមមហាបាទថ្ងៃត្រង់ទាំងអស់គ្នាទៀតអញ្ជើញអូ ណ៎ ឡាយ អូ ណ៎ ឡាយ សាន ឡាយ សាន